ជាសូមលំអរកាយគ្រប់នឹងជម្រាបសួរអាយដាមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទូរទស្សនិកជនជាទីគោរពនឹងជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានទូរទស្សន៍អាស៊ីអាគ្នេយ៍សម្រាប់ថ្ងៃទី24ខែកក្កដាឆ្នាំ2024នេះកម្មវិធីព័ត៌មានទូរទស្សន៍អាស៊ីអាគ្នេយ៍នឹងផ្តល់ជូនលោកអ្នកនៅព្រឹត្តិការណ៍ព័ត៌មានជាតិសំខាន់ៗរួមទាំងព្រឹត្តិការណ៍ព័ត៌មានជុំវិញពិភពលោកផងដែរចាសសម្រាប់ព័ត៌មានជាដំបូងធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្មបានសហការជាមួយក្រុមប្រឹក្សាអភិវឌ្ឍន៍វិស័យកសិកម្មនិងជនបទនៅក្នុងការលើកកម្ពស់អាហារូបត្ថម្ភនៅកម្ពុជាឯកឧត្តមបណ្ឌិតកៅថាចប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្មបានមានប្រសាសន៍ថាធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្មមានបំណងសហការជាមួយក្រុមប្រឹក្សាស្ដារអភិវឌ្ឍន៍វិស័យកសិកម្មនិងជនបទក្នុងការលើកកម្ពស់អាហារូបត្ថម្ភនៅកម្ពុជាតាមរយៈការផ្ដល់ឥណទានដែលមានការប្រាក់ទាបដល់បណ្ដាសហគ្រាសផលិតម្ហូបអាហារនៅកម្ពុជាការបញ្ជាក់នេះធ្វើឡើងក្នុងឱកាសដឹកនាំក្រុមការងារចូលជួបសម្ដែងការគូសមនិងវិភាសាការងារជាមួយឯកឧត្តមបណ្ឌិតសភាចារអុករបុនទេរដ្ឋមន្ត្រីប្រធានក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជនបទនិងជាប្រធានគណៈកម្មការធិការជាតិជំរុញចលនាភូមិមួយផលិតផល1នីតិស្ដីការគណៈរដ្ឋមន្ត្រីកាលពីព្រឹកថ្ងៃទី24ខែកក្កដាឆ្នាំ2024ឯកឧត្តមបញ្ជាក់បន្ថែមថាធនីគីអភិវឌ្ឍជនបទនិងកសិកម្មចង់ឲ្យមានភាពស៊ីចង្វាក់គ្នាតាំងពីផលិតការកែច្នៃការវេចខ្ចប់ការដឹកជញ្ជូននិងលក់លើទីផ្សារដើម្បីឧត្តមភាពទីផ្សារនិងតម្លៃបន្ថែមជាមួយនោះធនីគីអភិវឌ្ឍជនបទនិងកសិកម្មនឹងផ្ដល់ភាពអនុគ្រោះច្រើនតាមរយៈការផ្ដល់ការប្រាក់កាន់តែប្រសើរដល់សហគ្រាសផលិតម្ហូបអាហារដែលបញ្ចូលមីក្រូសារធាតុទៅក្នុងចំណីអាហារហើយនេះឯកឧត្តមស្នើសុំអនុសាសន៍ណែនាំពីឯកឧត្តមបណ្ឌិតសភាចារទេសរដ្ឋមន្ត្រីដើម្បីធ្វើយ៉ាងណាឲ្យកិច្ចសហប្រតិបត្តិការរវាងស្ថាប័នទាំងពីរកាន់តែល្អប្រសើរព្រោះយើងធ្វើការលើការងារអភិវឌ្ឍកសិកម្មនិងជនបទដូចគ្នាឯកឧត្តមបណ្ឌិតសភាចារទេសរដ្ឋមន្ត្រីបានមានប្រសាសន៍ថាធនីគារអភិវឌ្ឍជនបទនិងកសិកម្មបានជួយច្រើនដល់ការងារអភិវឌ្ឍនៅតាមជនបទតែជួយបានតែសហគ្រាសធំធំដូចជារោងចក្រម៉ាស៊ីនកិនស្រូវជាដើមដូចនេះស្នើសុំឲ្យធនាគារអភិវឌ្ឍជនបទនិងកសិកម្មពិនិត្យមើលលទ្ធភាពក្នុងការជួយដល់កសិករនិងផលិតករធនទូចផងដើម្បីធ្វើយ៉ាងណាជំរុញការកែច្នៃផលិតផលកសិកម្មឲ្យបានកាន់តែច្រើនព្រោះសពថ្ងៃយើងនាំវត្ថុធាតុដើមមិនទាន់កែច្នៃទៅក្រៅប្រទេសច្រើននៅឡើយដូចជាស្រូវស្វាយចន្ទីជាដើមពាក់ព័ន្ធនឹងការបញ្ចូលមីក្រូសារធាតុទៅក្នុងចំណីអាហារឯកឧត្តមបណ្ឌិតសភាចារបានណែនាំឲ្យធនាគារអភិវឌ្ឍជនបទនិងកសិកម្មធ្វើកិច្ចសហប្រតិបត្តិការជាមួយកម្មវិធីបណ្ដាធុរកិច្ចចលនាបង្កើតអាហារូបត្ថម្ភ Sun Business Program